អូនមកសុំសួរមួយមើលថ្ងៃអនាគតនរណាចង់ធ្វើអីគេនាងចង់ធ្វើអ្នកចម្រៀងដូចបងអេងថ្ងៃមុនបងអេងសន្យាថានឹងជួយនាងឲ្យកើតតារាចម្រៀងនោះបងនាងរំភើបឡើយបងជួយនាងឲ្យកើតតារាជួយមិនជួយអញមិនបានមើលបាល់ទាត់ដល់មានងប់ឲ្យអញហ្នឹងអញតាមបានមើលរឿងវាយគ្នាអញវាយក្រៅហ្មងខ្វាន់តឡានណាម៉ាក់អីក៏មានដែរចិត្ត20គ្រឿងឈុតជៀនពេជ្រខ្សែកពេជ្រវិញណា7 8ឈុតពាក់អង្ឆែកខ្លួនលុយក្នុងកងធនាគារចិត្ត10លានដុល្លារដើរលេងគ្រប់ប្រទេសដល់កហ្មងយកសពយកមិញឥឡូវចង់សួរក្មួយមួយបើសិនជាកូនឯងជាប់នៅក្នុង Cambodia Got Talent ហើយបានលុយ100លានរៀលកូនឯងយកទៅធ្វើអីមុនគេយកទីងកងព្រោះអីដើរទៅហ៊ានចុកជើងយកទៅខ្លែងយកចឹងយកដែរខ្លែងយាយនោះដាក់ដីកុំចង់លេងជាមួយដៃជួអើយតាចដល់ហើយលោកអើយតាចខ្លាំងមែនតើណាអូននិយាយថាស្អីមិនចុះទៅដឹងណាហ្នឹងអូននិយាយទៅបើកាហែបែអីឆោនេះថ្ងៃច័ន្ទជូនអូនទាំងក្អាយថ្ងៃគៀជូនអូនទាំងកបថ្ងៃពុតជូនអូនទាំងគ្រឿងអលង្ការថ្ងៃផតទាំងជូនអូនទាំងឈុតមេកអាប់បន្តមកថ្ងៃសប្តាហ៍ចុងសប្តាហ៍ហ្នឹងយើងនាំគ្នាដើរលេងចុងសប្តាហ៍តាមខេត្តតែម៉ាក់មកថាយីខុសថ្ងៃខែគ្នានៅក្នុងទីក្រុងភ្នំពេញពេលព្រឹកស្ទះពេលថ្ងៃស្ទះពេលល្ងាចស្ទះពេលយប់ចៅអូថ្ងៃខ្ញុំគឺដេកមិនដែរលក់ទេគឺអោបតកតាឯណាចិត្តតាមត្រង់ចង់អំប្តីអងៃដឹងខំដើម្បីអីមានអ្នកយោសោះហើយតែខ្លួនមិនឡើយតែខ្លួនឈួតក៏អត់អ្នកយោតែខ្លួនត្រឹមត្រូវក៏អត់អ្នកយោហីកាត់មកស្អីនេះបើអត់មានអាណាយោផងនេះហីមាននារីណាមកនៅកណ្ដាលព្រៃស្ងាត់ជ្ងំយ៉ាងនេះសោះបើអញ្ចឹងសុំគេមើលមិនថាអីស្អាតវល់យោនាងជំរាបសួរនាងបំណិចចិត្តស្នេហ៍ស្ទើរតែលេបបាយតែលេបបានចំពោះកលយានប្រានអូនលេងកិនអូនត្រូវតស៊ូសូនជីវិតគេថាអាចតបាន Facebook នឹងតបានឃើញមុខប្រាប់បង្កំខ្ញុំកិច្ចសាលាមកមើលរឿងឈីងចាំងនិយាយមែនតើបាននិយាយលេងឈីងចាំងវាសាំទៀតអាប៉ូលេខ3ហ្នឹងឈីងចាំងកាន់តែតាមខ្ញុំចាំដូចជាចាក់ម៉ោង10ហើយចេញវិញម៉ោង10ហើយតដល់ម៉ោង10គឺខ្ញុំមកមើលរឿងហើយតាមម៉ោងគ្រូណាគ្រូធ្វើអត់ដឹងធ្វើកាត់អីបាននិយាយធ្វើមុខស្អុយចឹងកូនអត់កាត់អីទេចង់បានម៉ូតូថ្មីអត់ទេចង់បានទូរស័ព្ទថ្មីអត់ទេចង់បានប្តីមិត្តភ័ក្ដិគូកូនបនគឿនរីគុណខោខោមកពាក់មិត្តភ័ក្ដិហ្នឹងវាពោះហាក់បើតែឯងវាមិនសូវម៉ានទេតែពួកម៉ាក់ហ្នឹងហ្មងក្ដៅក្ហាយមិនឃើញរកឲ្យពួកម៉ាក់មិនឃើញក្ដៅក្ហាយទៀតបងគ្មានរកបងអូនឲ្យជីវិតបងមានន័យបានក្បែរថ្លៃមានក្ដីសុំលះទេអូនគឺជាមនុស្សស្រីពេញសែងជាជាមនុស្សស្រីពីបังណាស់ឡងអើយម៉ែអើយមីងអើយដោយកូនដែរទេថ្ងៃនេះតើអ្នកណាគេទេមកអ្នកដែលមានបញ្ហានោះបងឯងហ៎ខ្ញុំមានអ្វីចង់ប្រាប់អើអត់ប្រាប់ឈ្មោះទៀតគឺមានបញ្ហាឆាប់និយាយមកខ្ញុំចង់សុំបងតូតធ្វើជាសង្ខារបានទេសបល់សសក៏តបណៃតាំងកុំប៉ុណ្ណឹងមានអីមិនល្អកុំម៉ាក់ម៉ាក់ថាកុំម៉ាក់ម៉ាក់ឡើងកុំប៉ុណ្ណឹងជំរាបសួរ everyone my name is Sita Bua Thong see you soon ភ្នំពេញកับ DJ Mai สวัสดีไม่รอแล้วนะล่ะ
ខ្ញុំសុំទោសខ្ញុំសុំទោសខ្ញុំសុំទោសព្រោះខ្ញុំនៅម្នាក់ឯងអត់មានអាចអាចែមទេណាមួយខ្ញុំក៏លោស្វាខ្ញុំអត់ហ៊ាននឹងបងទេខ្ញុំសុំមករស់តែបបងមិនឲ្យរស់បងឲ្យខ្ញុំធ្វើអីខ្ញុំសួរថាខ្ញុំខុសអីខ្ញុំធ្វើអីពួកបងអាយទេអញបានមិនយកទៅយកទៅខ្លាចយកចឹងយកដែរខ្លាចយាយនោះដាក់ស្ដីហើយឯងទៅផ្សារតិចមកអីខ្លះអីសាច់គោធ្វើភ្លាឲ្យឆ្កែយើងញ៉ាំហ៎អឺគាត់មកឆ្កែស៊ីសាច់គោវិញហ្នឹងហើយខ្ញុំចុះយើងបានអីយើងបានអីយើងចាំហុកស៊ីទៅអើយអូនដែរចេះហាមឃាត់បងឯងនេះបងឯងចង់ទៅដើរលេងណាក៏ទៅទៅទៅមួយមិត្តភ័ក្ដិអីទៅទៅឬក៏ចង់ទៅខេតអីក៏ទៅទៅអូនមិនដែរឃាត់ទេតែបងឯងទៅកុំទៅយូរពេកតែដើរលេងអីទៅត្រឹមតែ2 3នាទីអីមកផ្ទះវិញមកដល់លោកមកធ្វើវិញបើចិត្តស្រី